疑是惡事，如何地需要以法律去披一身戰意，難行然而何懼一試，原來誰亦可以靠約定信念演好每天，法庭裏和你作中堅，面臨着何事形勢要不變，價值與路線未能與實踐，在每段過程裏亦好好發展，我和你如樹幹分枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們記住昨日失真的臉。法庭裏和你作中堅，面臨着何事形勢要不變，價值與路線未能與實踐，在每段過程裏亦好好發展，我和你如樹幹分枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們歲月裏亦得到加冕。ហើយបើមិនគិតថាបន្ទប់ធំជាងខ្ញុំមិនជួលទីនេះទេនៅមួយជាន់ទៀតមែនទេប្រហែល2ជាន់ទៀតស្លាប់ហើយមើលទៅមិនទូលាយប្រហែលទេចង់បានទូលាយប៉ុណ្ណាអ្នកនេះត្រូវហើយចុះអាហួរក្រែងគេមកតាមក្រៅទៅអាហួរទៅទិញរបស់ហូបក្រែងបងអ្នកទៅមិនទៅអាហួរប្រាប់ថារបស់ដែលគេចូលចិត្តទាន់តែគេទើបបានចេះទិញរបស់ញ៉ាំមកហើយវ៉ាណែបើដឹងថាទិញច្រើនបែបនេះខ្ញុំទៅជាគ្នាហើយមិនគួរឲ្យជឿទេថាមាននាងទៅយ៉ាងនេះតែរឹងមាំមែនតែនពូកែមែនទេតម្រាំតែហាត់សម្រាកឯកសារលោកគ្រូធ្ងន់ជាងនេះទៅទៀតឯណាជីសែលលើថាថ្ងៃនេះជាប់ការងារមកអត់បានខ្ញុំក៏មិនគិតថាគេនឹងមកដែរបានលោកគ្រូនៅប្រហែលកំពុងរើខ្ញុំថាទីនេះល្អណាស់ស្ងប់ស្ងាត់តែរីកចម្រើនខាងក្រោមក៏មានហាងលក់បាយចេញពីធ្វើការជាចណ្ដាយន្តប៉ាន់សានមកវិញបានល្អណាស់ប្រើកាប់បានសួស្តី CID តំបន់ចុងហ៊ុនអ្នកណាគឺជាម្ចាស់បន្ទប់ខ្ញុំនេះហើយមានអ្វីមែនទេគាត់អ្នកស្នាក់បន្ទប់ទល់មុខដែរទេខ្ញុំទៅរើមកគេទើបសម្លាប់ខ្លួន2ថ្ងៃមុនយើងចង់សួរថាធម្មតាមានឃើញអ្នកណាចេញចូលខ្លះដែរទេបើឃើញប្រាប់ពួកយើងចូលមកលោកគ្រូសិនមូមានអីមែនទេហូលីខ្ញុំចង់ដឹងថាបើផ្ទះចិត្តគ្នាមានអ្នកស្លាប់ប៉ុន្តែរើចេញមិនបានតើមានវិធីបណ្ដេញខ្មោចដែរទេមេធាវីលីនថាម៉េចទៀតលោកគ្រូប្រាប់ថាឲ្យមនុស្សរាសីខ្ពស់មកនៅជាមួយប្រភេទមនុស្សដែលនៅផ្ទះឪពុកម្ដាយស្លាប់ទៅហើយចុះបើមានម្ដាយស្លាប់អស់ម្នាក់ក៏អូខេហើយបន្ទប់ទឹកផ្ទះនាងមានឃើញទេសភាពសមុទ្រដែរទេពិតជាអស្ចារ្យណាស់អាហូក្រែងថាចង់ដូរមកនៅចុងហ៊ួនចិត្តកន្លែងធ្វើការនោះអីគ្រាន់តែនិយាយកំពុងរៀនការងារមានប្រាក់ខែមកពីណាជួលឲ្យថោកគិតយ៉ាងម៉េចដែរថោកប៉ុណ្ណាហើយនាងគិតថាទីនេះយ៉ាងម៉េចដែរទីនេះចុះក្រែងថាចង្អៀតហើយគឺអូខេបែបបង្ខំចិត្តពិតមែនព្រាធនីប្រាប់ថាព្រមឲ្យនាងជួលបន្ទប់ត្រឹមតែក្រែអីក្រែក៏អូខេដែរគិតតាមកម្ពស់ប្រហែលជា2x5ប៉ុណ្ណោះឯងចំណែកថ្លៃជួលត្រឹមតែ100បានហើយ100ពិតដែរការពិតណាស់សម្រាប់អញ្ចឹងកុងត្រា2ឆ្នាំទី1ហាមរើឆ្នាំទី2រើបាំងចុះកុងត្រាដែរមិនបាំងខ្ញុំធ្វើសាក់សីឲ្យជ័យយោយីដូចជារវល់ដល់ហើយយ៉ាងម៉េចនឹងស្មានថាខ្ញុំចង់លួចមើលណានាងនៅខាងដើមចោតឲ្យមើលឯកសារខាងចុងចោតមិនបាននោះទេចិត្តដិតប៉ុណ្ណាក៏មិនបានដែរកុំព្រួយខ្ញុំមិនមើលទេ
ខានប៉ះជាមួយលោកគ្រូឯងយូរហើយចាំបានថាលើកមុនប្រហែលជាករណីក្រៅរបស់ក្រសួងយុតិធធចុងចោតទាំងអស់នោះត្រូវមើលសិនថាអ្នកណាកាត់ក្តីអ្នកណាជាមេធាវីមកខាងទៀតទៅរើសមេធាវីមកស៊ូ បានន័យថាអ្នកដែលគេជួលលោកគ្រូព្រោះតានាងនៅខាងដើមចោតថែមទាំងនៅអ៊ីហ្វិសជាមួយលោកគ្រូក្រែងលោទុកមុខឲ្យនាងខ្លះមែនទេ ខ្ញុំនឹងគ្រូឯងដឹងច្បាស់ថាគួរធ្វើយ៉ាងម៉េច យ៉ាងម៉េចទៅ មិនទុកមុខគ្នា អូ ធ្វើខាងដើមចោតខ្លះក៏ល្អដែរមិនបាច់គិតដដែលរហូតមិនអញ្ចឹងនឹងគិតផ្ដេសផ្ដាស ខ្ញុំយល់ហើយដូចជាអ្នកទាត់បាល់ពេលខ្លះអ្នកចាំទីក៏ឡើងធ្វើជាខ្សែប្រយុទ្ធដែរ ទទួលខេសឲ្យច្រើននឹងមានប្រយោជន៍ចំពោះឯងកុំគិតថាបានលុយតែង មេធាវីថ្មីដូចជាពួកយើងឲ្យតែមានការងារលួចញញឹមហើយមិនហ៊ានគិតថាលុយតិចនោះទេអត់លោកគ្រូ ខ្ញុំទៅធ្វើការសិនហើយក ូនសិស្សលោកទុកខ្ញុំជាសត្រូវមកស៊ើបការ ពេលខ្លះគ្រូដូចខ្ញុំក៏មិនដឹងដែរថាគេធ្វើពុតឬមួយក៏ល្ងងមែនទែន ឧស្សាហ៍និយាយគ្នាទៅ មែនហើយបន្តិចទៀតកូនក្តីខ្ញុំមកប្រជុំធ្វើឯកសារថែមឲ្យផងណាមិនទាន់ច្បាស់នោះទេ លោកប្រហែលមិនឲ្យមុនឡើងតុលាការ1នាទីទេដឹង អត់ទេតែណាក៏ត្រូវ2នាទីដែរ ក្នុងនាមមេធាវីខ្ញុំសូមប្រាប់ពីទូនាទីឲ្យលោកបានដឹងពាក់ព័ន្ធទៅនឹងបទល្មើសដែលគេបានប្តឹងចំណុចណាដែលស្ដាប់មិនយល់សូមសួរខ្ញុំភ្លាមតើយល់ដែរទេលោកត្រូវគេប្តឹងពីបទល្មើសរួមដៃគ្នាគំរាមកំហែងសូមបកស្រាយសិនអ្វីហៅថាគំរាមកំហែងតាមច្បាប់ចោរកម្មខ23គំរាមកំហែងគឺសំដៅទៅលើការធ្វើឲ្យបានផលប្រយោជន៍ឬធ្វើឲ្យអ្នកដទៃបាត់បង់ផលប្រយោជន៍ឬខាតបង់ដែលប្រើវិធីគំរាមកំហែងទាមទារនៅអ្វីដែលពុំត្រឹមត្រូវនៅពេលដែលកាត់ទោសត្រូវជាប់គុកច្រើនបំផុតគឺ14ឆ្នាំ ហើយការរួមដៃតាមច្បាប់ព្រហ្មទណ្ឌខទី159ខអេបុគ្គលហើយនឹងបុគ្គលផ្សេងចរចាដល់ព្រមព្រៀងគ្នាបានហើយការព្រមព្រៀងនោះបើប្រព្រឹត្តបទល្មើសស្មើនឹងខុបខិតដោយករណីរបស់លោកយ៉ាងចឹងដែរបើសិនជាលោកហើយនឹងមិត្តរបស់លោកដែលជាចុងចោតទី1ព្រមព្រៀងគ្នាថាគម្រាមដល់ជនរងគ្រោះស្រីបើសិនដល់ពេលនោះពួកលោករួមដៃគ្នាគម្រាមកំហែងជនរងគ្រោះស្រីវាខ្លាយទៅជាការគម្រាមកំហែងរួមពីចម្លើយឲ្យទៅប៉ូលីសមានចំណុចខ្លះគឺមិនសូវច្បាស់នោះទេ ខ្ញុំចង់ឲ្យលោករៀបរាប់ឲ្យខ្ញុំស្ដាប់ម្ដងទៀត គេប្រាប់ថាចំោះមិនសូវស្រួលចង់ធ្វើឲ្យស្រួលជាងនេះ នេះគឺសំដៅលើអ្នកណា មិត្តស្រីខ្ញុំ ស្គាល់គ្នាយូរប៉ុណ្ណាដែរ ប្រាប់មេធាវីយូរប៉ុណ្ណាហើយហ៎ ប្រហែលកន្លះឆ្នាំ ហើយចាំមិនទៀតគេពោលថាចរមោះមិនស្រួចខ្ពស់ទើបលោកឲ្យលុយគេទៅធ្វើមែនទេលោកឲ្យលុយទៅដោយចិត្តស្រឡាញ់ឬមួយក៏មិត្តស្រីលោកទា មិត្តស្រីទា ហើយចាំមិនទៀត គេប្រាប់ថានៅជាមួយគ្នាមិនចុះបែកគ្នាល្អជាង ស្មានតែទុកឯងជាឧបករណ៍ប្រើរួចហើយក៏បោះចោល ហើយចុះចាំមិនទៀតទៅ ក្រោយមកក៏ទៅរកហៀខុនផឹកប៊ីយ៉ាជាមួយគ្នា ហៀខុនគឺជាចុងចោតទី1ទូចៅខុនមែនទេហើយចុះចាំមិនទៀត ហៀខុនប្រាប់ថាមិត្តស្រីចាស់ជាពាក់លុយខ្ញុំឲ្យទៅទា 30,000 បានឲ្យលោកនាំគេទៅរកមិត្តស្រីរបស់លោកមែនទេ បាទ បើគ្មានហៀខុនលោកទៅទាលុយ 30,000 ពីមិត្តស្រីរបស់លោកដែរទេហើយចាំមិនទៀត ខ្ញុំស្មានថាហៀខុនគាត់និយាយលេងស្មានមិនដល់ថាថ្ងៃនោះទៅដល់មុខផ្ទះអ្វីគាត់ប្រាប់ឲ្យខ្ញុំឈរមើលឲ្យរៀនតាម មុននេះបានไปគ្រោះគ្នាជាមួយហៀខុនទេ មិនលោកប្រាប់ថាហៀខុនឲ្យលោកឈរមើលពីចម្ងាយប៉ុន្មានដែរទៅឧបមាថាពេលដែលខ្ញុំគឺជាហៀខុនមេធាវីលីនគឺជាមិត្តស្រីលោកប្រាប់ខ្ញុំមកនៅគម្លាតពីគេប៉ុន្មានទៅ ថយបន្តិចទៀតប្រហែលជាប៉ុណ្្នឹងឯង ចាំផង អរុនសួស្ដី អរុនសួស្ដី យូរហើយដែលពួកយើងខានជួបគ្នា ក្នុងចន្ទះយន្តណា សំដៅលើការស៊ូក្តី អោះខ្ញុំខានស៊ូជាមួយម៉ាខេសយូរហើយ អញ្ចឹងតែខ្ញុំឧស្សាហ៍ជួបគេណាស់ ក
ចង់ប្រាប់ថាខ្ញុំកិច្ចមុខលោកហ៎ មិនមែនទេខ្ញុំចង់ប្រាប់ថាពីមុនពួកយើងអាសាជួបជុំគ្នាខ្លាំងណាស់ ណាត់មកខាន់ជួបគ្នាយូរហើយណាត់ហើយទេប្រាប់ផង បាន អរុនសុស្ដី មេធាវីហ្វាន់ អរុនសុស្ដីមេធាវីលិន អរុនសួស្ដីមេធាវីហ្វាន់ករណីនេះជាទំនាស់រឿងលុយកាក់ស្នេហាតែប៉ុណ្ណោះទេមិនមែនដល់ថ្នាក់គម្រាមកំហែងនោះទេណា រឿងស្នេហាគឺពិបាកនិយាយក្រៅពីគូករណីអ្នកក្រៅគឺគ្មានអ្នកណាដឹងនោះទេរឿងនេះឯងគួរតែបានដឹងច្បាស់ណា ខ្ញុំកំពុងតែនិយាយពីករណីនេះជាមួយនឹងឯងគម្រុញទៅឆ្ងាយខ្លាំងពេក មិនឆ្ងាយទេនៅចិត្តឯងតើនេះករណីគំរូជួយឲ្យតុលាការពិចារណាផងទៅ 5នាទីទៀតឡើងសវនាការអរគុណដែលឲ្យពេលត្រៀមខ្លួនឡើង3នាទីចិត្តបាក់សវនាការ ចិត្ត ហើយ ឲ្យមកផ្លែតទៀតទេ តាមចោតនិយាយបន្តទៀតចុះ ហើយគេក៏និយាយថាស្រីឈួតបើមិនសងលុយ30000ទេជឿថាយើងនឹងដាល់ឲ្យកពិតច្រមុះទេ អ្នកដែលនិយាយប្រយោគនេះបើមានឱកាសឲ្យនាងជួបគេនាងចាំគេបានទេ ខ្ញុំចាំបាន ថ្ងៃនេះគេនៅក្នុងសវនាការ ចាំ ទេ នៅ ជួយចង្អុលមុខផង ជួមុខមនុស្សប្រុសពាក់អាវពណ៌ខ្មៅ តឡាការជាទីគោរពដាមចោតចាំចុងចោតទី1ទូយ៉ាងខុនបានពេលចុងចោតទី1និយាយគេធ្វើរឹកពីយ៉ាងម៉េចដែរ គេកាច់ណាស់ស្រែកខ្លាំងទៀតផងពេលនោះខ្ញុំខ្លាចហើយអង្គុយច្រហោងភ្លាម គេធ្វើអញ្ចឹងធ្វើអី ព្រោះថាគេដាល់មកពិតមែនសំឡងឲ្យដឹកខ្ញុំកិច្ចតន់ នាងប្រាប់ថាក្រៅពីចុងចោតទី1នៅកន្លែងកើតហេតុនៅមានម្នាក់ទៀតដែលនៅជាមួយបើមានឱកាសបានជួបគេនាងចាំបានទេ ចាស់ចាំបាន ថ្ងៃនេះគេនៅក្នុងសវនាការទេ ចានៅ ជួយចង្អុលមុខផង អង្គុយចាប់ទូយ៉ាវខុនមនុស្សប្រុសពាក់អាវពណ៌ផ្ទៃមេឃ តឡាការជាទីគោរពដាមចោតចាំចុងចោតទី2លួចជាជីនបានពេលនោះចុងចោតទី2កំពុងធ្វើអីដែរ គេមកជាមួយនឹងទូយ៉ាវខុន ជួយប្រាប់ឲ្យច្បាស់ផងថាគេកំពុងធ្វើអីហើយគេបាននិយាយអីជាមួយនាងដែរទេ มันបាននិយាយអ្វីទេឈរថ្មឹងធ្វើដូចទីងម៉ង តឡាការជាទីគោរពខ្ញុំអស់សំណួរហើយ អ្នកនាងជាងអ្នកនាងប្រាប់ថាកូនក្តីខ្ញុំចុងចោតទី1ទូយ៉ាវខុនឲ្យអ្នកនាងសងលុយ$30000អ្នកនាងយល់យ៉ាងម៉េចដែរ គឺឲ្យសងលុយ$30000ហ្នឹងហើយ បែបនេះបានន័យថាត្រូវឲ្យ$30000មែនដែរទេ មែនហើយ ហើយបើត្រូវសងឲ្យគេ$30000តើអ្នកនាងយល់ស្របដែរទេ វាដូចតែគ្នាតើ បានន័យថាចុងចោតទី1និងទី2គ្រាន់តែមតិរបស់គេមិនបានគម្រាមកំហែងតើអ្នកនាងយល់ស្របដែរទេ ខ្ញុំមិនយល់ស្របទេ ខ្ញុំប្រាប់ឲ្យដឹងចោះអ្នកនាងជាងនេះជារឿងក្តីទាបបំណុលអ្នកនាងជាកូនបំណុលមិនមែនជាជនរងគ្រោះអ្នកនាងទ្រាំមិនបានតែម្ចាស់បំណុលតាមទាអ្នកនាងមិនចង់សងលុយ$30000ចោតប្រកាន់ទូយ៉ាវខុនថាគម្រាមកំហែងអ្នកនាងយល់ស្របដែរទេ ហេកុំមកចាត់ប្រកាន់ខ្ញុំណាខ្ញុំមិនបានចាប់លុយអ្នកណាលួចជាជិនព្រមឲ្យលុយ$30000មកខ្ញុំខ្លួនឯងខ្ញុំមិនបានទៅបង្ខំអ្វីគេបើគេចង់បានលុយវិញក៏មកប្រាប់ខ្ញុំត្រង់ទៅហេតុអីត្រូវឈរធ្វើទីងម៉ងនៅពីក្រោយបង្ធំគេសំជាកូនប្រុសដែរទេ តុលាការជាទីគោរពខ្ញុំអស់សំណួរហើយ តុលាការជាទីគោរពខ្ញុំអស់សំណួរហើយ តុលាការជាទីគោរពខ្ញុំក៏គ្មានសំណួរដែរ ម៉ោង2កន្លះម៉ោងបន្តទៀត គោរពសវនាការហើយដើម្បីពួកនាងខ្ញុំសុកចិត្តចោលលោកគ្រូមិនហូបអាហារឆ្ងាញ់ទុកថាស្រឡាញ់មិត្តទេលើកនេះសុកចិត្តមិនធ្វើគូប្រគួនដល់គ្នាហូបបាយទៅចង់ហូបអីដែរចាំខ្ញុំប៉ា នាងមិនបាច់ប៉ាវទេទុកខ្ញុំប៉ាវ ខ្ញុំយកឈុតអេនណាអរគុណសប្បាយណាស់មែនទេ
ថ្ងៃនេះគ្រាន់តែថាទេធ្លាប់មានមនុស្សស្រីម្នាក់យំក្នុងសវនាការដោយភ្លៀងបាក់មេឃត្រូវលោកគ្រូសួរមិនទាន់មក10នាទីក៏លេចកន្ទុយកញ្ជ្រងអ្វីមិនគួរនិយាយក៏ចេញមកអស់អេលោកគ្រូនាងឈប់យកកូនសិស្សស្រីឲ្យពិតអីក្រែងចង់នៅជាមួយមេធាវីហ្វាន់នេះចាំតែបើមានជំរឿកាន់តែល្អពេលមេធាវីហ្វាន់សួរសាក់សីក៏ល្អមើលដែរតែឆ្ងល់ថាហេតុអីមុននេះគាត់មិនព្រមសួរលោកគ្រូមិនបានប្រាប់នាងទេអីត្រូវហើយចាំទៅសួរគាត់សិនអរគុណតែខ្ញុំថាខាងដើមចាត់ក៏មិនអន់ដែរមេធាវីស្រីម្នាក់នោះក៏ពូកែគាត់នៅការិយាល័យមេធាវីហ្វាន់គាត់ឈ្មោះជីនសួរថងថ្ងៃនេះខ្ញុំជាមួយលោកគ្រូជួបគាត់នៅក្នុងចន្ទាយន្តតែខ្ញុំយល់ថាពីអ្នកនេះប្លែកយ៉ាងម៉េចទៅលើម្នាក់ប្រាប់ថាអូខានជួបគ្នាយូរហើយម្នាក់ទៀតប្រាប់ថាខ្ញុំមិនបានកិច្ចមុខទេនិយាយដាក់គ្នាទៅវិញទៅមកទុកដូចខ្ញុំជាខ្យល់អញ្ចឹងឬមួយពីរអ្នកកងខ្ញុំមិនបាននិយាយអីមិនបានឃើញទេតែលើមកថាលោកគ្រូនាងក៏ខលណាស់ដែរខលបណ្ណាដែរហើយខលឬអត់មិនខ្វល់ទេឲ្យទៅជួយបង្រៀនខ្ញុំទៅបានហើយតែរួចដែរនេះមិនថាទេបានន័យថាម៉េចគ្មានអីទេចាំមេធាវីហ្វាន់ជាមិនដែរជាមិត្តចិត្តដិតរបស់លោកគ្រូខ្ញុំប្រាប់ក៏បានដែរប្រពន្ធមេធាវីហ្វាន់ជាអ្នកគ្រូខ្ញុំពួកគាត់មានកេរ្តិ៍ឈ្មោះក្នុងសង្គមជាគូស្នេហ៍នាគគុញគូស្នេហ៍នាគគុញអីអញ្ចឹងលោកគ្រូខ្ញុំប្រៀបដូចជាចែមស្បនេះកុំលេងច្រើនពេកឆាប់ហូបទៅប្រយ័ត្នយើងមេធាវីចង់ចោលទៅពីចង់សុំសិទ្ធអ្វីខ្លះអត់ទេតុលាការជាទីគោរពតុលាការជាទីគោរពខ្ញុំតំណាងឲ្យកូនក្តីរបស់ខ្ញុំលួជាជីនចុងចោទទី2សុំសិទ្ធមិនចាំបាច់បកស្រាយហេតុផលគឺតាមច្បាប់ខទី23គម្រាមកំហែងគឺសំដៅលើចង់ចាប់ប្រើវិធីគម្រាមកំហែងទាយកផលប្រយោជន៍ពីជនរងគ្រោះគឺជាងសាវ័យហើយក៏ជាសាស័យតែម្នាក់គត់ដែលអាងថាលួជាជីនពេលដែលកើតហេតុចង់ចោទទី2គឺលួជាជីនគឺឈរមួយចង់ចោទទី1ទូចៅខុនរហូតអ្នកទាំងពីរឈរពីគ្នាគឺកម្រិត15ហ្វីតកំឡុងពេលដែលកើតហេតុចង់ចោទទី2គឺមិនបាននិយាយអ្វីនោះទេហើយក៏មិនបានធ្វើអ្វីដែរការគម្រាមកំហែងដល់ជនរងគ្រោះតុលាការជាទីគោរពខ្ញុំស្នើសុំករណីគំរូឲ្យតុលាការពិចារណាមើលករណីទី1គឺមកពីអង់គ្លេស The Queen and George Smith ពីកាត់ក្តីតុលាការបញ្ជាក់យ៉ាងច្បាស់ថាតើតែចង់ចោទមានទង្វើនិជ័យគម្រាមដល់ជនរងគ្រោះដើម្បីដោយជោគផលប្រយោជន៍ទើបហៅថាការគម្រាមកំហែងហើយគំរូមួយទៀតតំបន់គ្រប់គ្រងពិសេសនៅហុងកុងប្តឹងពីលូជឺហឺពីកាត់ក្តីតុលាការបានបញ្ជាក់ថាគឺតើតែមានការព្រមព្រៀងទើបហៅថាខុបខិតរឿងក្តីនេះគឺគ្មានផុតតាំងបញ្ជាក់ថាចង់ចោទទី2ដឹងមុនថាចង់ចោទទី1ទូយ៉ាងខុនគម្រាមកំហែងដល់ជនរងគ្រោះជាងសាវ័យអ្នកទាំងពីរគឺមិនបានចូលក្នុងបទល្មើសគម្រាមកំហែងនោះទេក្រៅពីទីមទាយោងតាមហេតុផលខាងលើសូមតុលាការជាទីគោរពកាត់ក្តីឲ្យកូនក្តីរបស់ខ្ញុំចង់ចោទទី2លោកជាជនបត់ខុបខិតគម្រាមកំហែងដល់ពាក្យបណ្ដឹងវិញតាមសម្ដីខាងចុងចោតរួមទាំងគំរូករណីដូចគ្នារួមទាំងវិត្រាច្បាប់ក្រោយតុលាការបានពិចារណាហើយសូមកាត់ក្តីឲ្យចុងចោតទី2លួជៀនជីនក្នុងបទល្មើសខុបខិតគម្រាមកំហែងពេលនេះតុលាការសូមសម្រេចថាដកបណ្ដឹងវិញហើយធ្វើការដោះលែងភ្លាមទៅសិនឲ្យសម្រេចប្រាប់ហៅថាសិស្សរួមគ្រូដាន់ខេនក៏ស្មានមកដល់ដែរលោកមិននិយាយក៏ឈ្នះក្តីនេះអស់ចាមមែនតែនគ្រាន់តែរកករណីគំរូមកប៉ុណ្ណោះឯងមេធាវីហ្វាន់អរគុណហើយលោកមានគុណចំពោះពួកយើងណាស់ដែលឆាប់អរគុណគាត់ទៅអរគុណមេធាវីហ្វាន់អរគុណមេធាវីលីនកុំធ្វើលប៉ាបារម្ភទៀតអីខ្ញុំដឹងហើយទៅវិញបានហើយឬនៅទេទៅទូទាត់ថ្លៃចំណាយសិនអាចជិះនៅជួយក៏បានដែរខ្ញុំទៅហ្វីមុនបាទលោកគ្រូអញ្ចឹងទៅខាងនោះទៅបាទទេវីហ្វាន់ជួយយកខ្ញុំធ្វើកូនសិស្សផងបានទេញ៉ាំប្រវត្តិរូបមកការិយាល័យខ្ញុំមកYes អរគុណ
Ashley យ៉ាងម៉េចមិនទាន់ទៅទេបានបន្តិចទៀតជួបគ្នាយ៉ាងម៉េចនឹងចង់និយាយជាមួយគេបាត់ហើយ គ្រាន់បើមែនស៊ូក្តីជាមួយគ្នាយូរហើយលើកនេះខ្ញុំចាញ់ឯងដាច់ ឯងមិនបានចាញ់ទេខ្ញុំគ្រាន់តែរកគំរូករណីមកជួយកូនក្តីខ្ញុំ កូនក្តីខ្ញុំត្រូវគ្រប់គ្រងការប្រព្រឹត្តចៅក្រមឈិនមេតាក្មេងកំឡោះនេះណាស់ មកចូលកៅទៅខ្លាចតែពេលជួបអ្នកខ្លះសំវឹងមុនបានផឹក ហើយណែលើកមុនយើងប៉ះគ្នាធ្វើដៃប្រើការបានគ្រូខ្លាំងសិស្សប៉កែអូលើកមុនបានមេធាវីលិនជួយខ្ញុំ តាមពិតឯងត្រូវដឹងថាធ្វើបែបម៉េចគ្រាន់តែចង្វាក់រឿងយឺតបន្តិច ដានខែល្បីឈ្មោះខាងប្រាល្បិចគ្រូដូចខ្ញុំក៏ប៉ាមកច្រើនដែរលើកនេះបានជួបឯងគួរតែប្រយ័ត្នខ្លួនតិចទៅរៀនឲ្យបានច្រើន បាទហើយបើធៀបនឹងមេធាវីហ្វាន់មិនចាំបាច់ស៊ូក្តីក៏ឈ្នះខ្ញុំប្រហែលជាត្រូវចូលតាំងសិលមករយៈសិនហើយ បានហើយ មក Ashley ខាងនេះ មកអង្គុយចុះទៅ អញ្ជើញម៉ែនហាតាន់មែនទេ ហូស្រី បាទចាំមួយផ្លែតចាយចង់ផឹកហ៎មិនបាច់បើកឡានទេ ឡានចូលការ៉ាជិះតាក់ស៊ីទៅវិញជូនអញទៅផង អរគុណចាយ យ៉ាងម៉េចក្រែងថាអបអរដែលមកខើឈ្នះមិនអញ្ចឹងហ៎ ណែណាថាដានខេនប្រាប់ថាខានជួបគ្នាយូរហើយទើបចង់ជួបគ្នាបន្តិច អូអញ្ចឹងហ៎ពួកលោកខានជួបគ្នាយូរហើយហ៎ អត់ទេខ្ញុំជាមួយ Marker ឧស្សាហ៍ជួបគ្នាណាស់ គឺចង់និយាយថាគ្រប់គ្នារវល់មិនសូវបានជួបផឹកជុំជាមួយគ្នា ថ្ងៃនេះខ្ញុំកាត់ក្តីពាក់កណ្ដាលតែត្រូវអបអរជាមួយលោក អបអររឿងអី មិនដល់កន្លះម៉ោងនាំក្រុមចេញពីសាវណ្ណាឆាកនេះគួរតែជាកំណត់ត្រាសាវនាការ អរគុណមើលចិត្តចាស់ក្រុមឈិនគិតថាស្រួលក៏ស្រួលពិបាកក៏ថាពិបាកគាត់ចង់លើគំរូករណីឲ្យតែមានគំរូករណីដាច់ពីគ្នាគាត់នឹងកាត់ក្តីតាមការតស៊ូក្តីក្រៅពីមើលគូប្រជែងឲ្យទៅមើលចៅក្រុម តាមពិតទៅខ្ញុំឃើញចៅក្រមឈិនកាន់បិចកម្រើករហូតធ្វើឲ្យខ្ញុំនឹកឃើញការស្នងរូប គាត់ចូលចិត្តពិចារណាផងបដៅមនុស្សផងពេលដែលឃើញមេធាវីបើករកទិន្នន័យគាត់ជេរមិនឈប់នោះទេតែខ្លួនគាត់ក៏បើករហូតមិនដឹងថារកអ្វីថែមទាំងប្រើសម្លេងខ្លាំងៗទៀត មិនមែនតែចៅក្រុមឈិនទៀតដែលចេះជេរកំថាតែមេធាវីថ្មីទោះបីជាមេធាវីមករាប់សិបឆ្នាំក៏ត្រូវប៉ះបើមិនចង់ឲ្យគាត់ជេរត្រូវតែច្បាស់លាស់ ខ្ញុំធ្លាប់ឮមកថាលោកត្រូវចៅក្រមជេរ អូសរសើរគ្នាមែនទែន តិចនិចសួររបស់លោកក៏បានផលល្អដែរធ្វើឲ្យសាក់សីយំរន់លើង អរគុណ លោកគ្រូប្រាប់ថាប្រាតិចនេះធ្វើឲ្យរាកនោមដល់ស្រាតខាវ ខ្ញុំក៏ធ្លាប់នៅជាមួយលោកគ្រូនាងដែរតិចនិចដែលគេបង្រៀនការនោះនៅប្រើការបានផលល្អ ប៉ិតទេអ្នកនាងធ្លាប់នៅជាមួយលោកគ្រូដែរ មើលគំរូលីនខនខ្លះទៅនិយាយមិនព្រមឈប់តតែសោះមិនមែនទេមេធាវីលិនតាមពិតមកពីខ្ញុំមិនដឹងនិយាយអ្វីច្រើនជាង ការដែលខ្ញុំទៅធ្វើជាកូនសិស្សស៊ូពួកឯងមិនបានទេរហ័សនាមខ្ញុំគល់ឈើក្រោយមកទើបចេះនិយាយខ្លះតាមពិតធ្វើមេធាវីក៏ដូចជាលេងល្ខោនចឹងសវនកម្មជាវេទិកាសម្ដែងរឿងដែលត្រូវសម្ដែងគឺនិទានរឿងឲ្យចប់ ឃើញដែរទេតាមពិតទៅពួកយើងគឺជាអ្នកនិទានរឿងណាប៉ុន្តែគ្មានអ្នកណាដឹងការពិតទេតើឲ្យនិទានយ៉ាងម៉េចដែរទៅ ឯងនិយាយត្រូវដូច្នេះត្រឹមតែការពិតគឺការវិភាគច្បាប់មិនគ្រប់គ្រាន់ទេក្រុមជំនុំជម្រះមិនចង់ស្ដាប់ហើយក៏មិនចង់ស្ដាប់ដែលជាជនល្មើសសម្លាប់មនុស្សបែបម៉េចនិយាយឲ្យស្រួលស្ដាប់ទៅគឺឯងត្រូវនិយាយរឿងឯងឲ្យបានល្អគួរឲ្យចង់ស្ដាប់ធ្វើឲ្យចៅក្រមនិងក្រុមជំនុំជម្រះនឹងរភើបចិត្តបាន ក្រៅពីពួកគេនៅមានកូនក្តីប្រពន្ធខ្ញុំប្រាប់ថាឯងពូកែជោគចិត្តកូនក្តី បើគ្មានប្រពន្ធឯងធ្វើជាដៃគូខ្ញុំក៏មិនជោគជ័យដែរ ខ្ញុំសរសើរឯងណាស់ធ្វើជាវាយហើយនៅអាសាទៅសាវនាការហើយក៏ចេះឆ្លៀតពេលទៅវាយកូនគោលរកកូនក្តីទៀត
ឲ្យធ្វើយ៉ាងម៉េចបើក្រុមហ៊ុនវិតូចចៅហ្វាយគឺខ្ញុំនឹងវិវៀនកូនចៅគឺវិវៀននឹងខ្ញុំ អូសុំទោសមានធុរៈត្រូវតែមុនថ្ងៃក្រោយជួបគ្នា អូ តែជាមួយគ្នាទេ ពិតមែនណា ឆាប់ឡើង អូបាទ បាយ ទៅមុនហើយបាយ បាយ អើយមិនចង់ឲ្យឯងអង្គុយម្នាក់ឯង អូខេបានចាំតាក់ទងគ្នាទៀតបាយ មេធាវីចាំងហៅខ្ញុំមែនទេ ទៅមកពីណាមួយថ្ងៃផ្ញើសម្បត្តិបាន10ច្បាប់ អញ្ចេះទេថ្ងៃនេះមានច្រើនច្បាប់ដែលត្រូវដឹកទៅឆ្ងាយបន្តិចត្រូវទៅដល់ឈុនវ៉ាន់ហើយនឹងទៅដល់យួនឡាំងពេលមកដល់ក៏ជិតដល់ម៉ោងសម្រាប់ហើយ ថ្ងៃនេះអីមិនមែនតែថ្ងៃនេះសឹងតែរាល់ថ្ងៃចេញពីធ្វើការម៉ោង5កន្លះតែម៉ោង4កន្លះក៏បាត់ស្មៅត្រូវឲ្យលេខាផ្ញើសម្បត្តិជំនួសម្សិលមិញពេលល្ងាចទទួលឯកសារអ្វីខ្លះ ឯកសារអូមិនមែនឯកសារទេតែខ្ញុំត្រូវទិញអីវ៉ាន់អនឡាញទើបខ្ញុំចាំទទួលដល់ខ្លួនឯង ពេលជួលបាននិយាយគ្នាយ៉ាងច្បាស់ហើយថាហាមធ្វើរឿងផ្ទាល់ខ្លួនដឹងមែនទេថាលទ្ធផលទៅជាយ៉ាងណា ម៉ែយ៉ាងមិនហើយថ្ងៃនេះម៉ែក៏ទៅធ្វើអីខុសទៀតហើយ កិច្ចការងារធ្វើរឿងផ្ទាល់ខ្លួនចាំឲ្យលេខាដាស់តឿនគេផង ហើយទ្រាំបានក៏ចាប់ផ្ដើមសារជាថ្មីគៀបតែគេលែងនៅបានហើយយើងក៏រកមនុស្សមិនទាន់ដល់ពេលនោះយើងត្រូវដឹកសម្បត្តិដឹកខ្លួនឯងហើយអូណែត្រើស្អែកនេះគឺសម្រាប់ទៅអបអរជាមួយនឹង Marcus ទេ វ៉ាវមានអ្វីមែនទេដល់ថ្នាក់ត្រូវអបអរ ថ្ងៃនេះគឺជាករណីតូចតាចទេមិត្តប្រុសកម្រាមទាលុយមិត្តស្រីតែឈ្នះយ៉ាងសង្ហា អូ ហឹម ហេមិនចាំបាច់ទេទុកឲ្យបងវិញមក ហើយខ្ញុំតែលេងរួចហើយបងជួយមេផ្ទះមកបានទេ រកទុកហើយចាំកូនមកវិញសិននឹងមានមនុស្សមកសម្ភាសអូនក៏ដឹងដែរថាកូនប្រុសអូនគឺរើសច្រើនណាស់មែនហើយទូរស័ព្ទដំឡើងអេបមិនបានជួយដំឡើងឲ្យបងផងទៅ ចុងខែនេះពីពណ៌ Dinosaur ចិត្តចាប់ហើយនាំកូនប្រុសទៅលេងទេនឹងបានហូបបាយជុំគ្នា បងត្រូវអានបទសម្ភាសលីតាហ្វូសាយសងមូណាត់អ្នកស្រីលីឲ្យមកនៅជើរឿងករណី ហើយអាប៉ែសិនមូប្រាប់ឲ្យខ្ញុំញ៉ាំបាយអបអរជាមួយបងបែរជាណាត់បងទៅនិយាយការងារមិនបាននិយាយទេគ្រាន់តែឲ្យគំរូករណីទៅចាក្រមក៏ឈ្នះហើយមេធាវីហ្វាន់ ត្រូវមើលលើថាចៅក្រមជាអ្នកណាមិនដូចគ្នាទេចៅក្រមឈិនផ្ដល់ភាពសំខាន់ឲ្យគំរូករណីហើយចំណែកចៅក្រមនៅផ្ទះចូលចិត្តម៉ាសាអើយ អើយត្រង់នេះ ត្រង់នេះមែនទេ នឹងហើយខ្លាំងទៅ 2000នេះអាទិត្យក្រោយចាំទៅតើបានទេយប់នេះកំងភីសាក៏បានដែរ ភេសាទៀតហើយអីខ្ញុំញ៉ាំឡើងតឹងចង្កេះខោអស់ហើយ ពិតមែនទេឲ្យបងមើលអត់ទេចង្កេះអូននៅដដែលហេធំជាងមុនកន្លែងនេះ អេមេធាវីហ្វាន់លេងខ្សែលើអីមិនតាន់ដល់អាទិត្យទេ ការពិតទៅគឺបងចូលចិត្តអូធី អេណែជូតផ្ទះរួចសិនអូខេអេលោកទៀតហើយអី នៅនាងខាង notebook ធ្វើឲ្យនៅ notebook រឿងតូចតែបិដានទៅរឿងធំ អូ ពេលខ្ញុំងូតទឹកសៀមម៉ងធ្លាក់ចុះមកប៊ីត្រូវក្បាល លើកមុនណាផ្ទះបាយលើកនេះក្នុងបន្ទប់ទឹក សមើលបន្តិច ចា មើលទៅពីដានពុកភ័យដូចជាធ្ងន់ធ្ងរពេកហើយនេះតែក៏មិនទាន់ប៉ះពាល់ដល់គ្រោងឆ្អឹងអាគារប៉ុន្តែម្យ៉ាងវិញទៀត
ថ្នាំនិងផេស៊ីម៉ង់លើពីដានធ្លាក់ចុះមកប៉ះពាល់ដល់ការដុតដង្ហើមអ្នកនាងប្រើម្ចាស់បន្ទប់ឲ្យជួសជុលឲ្យល្អផងទៅ ចា ហើយធម្មតាបើមិនប្រើបន្ទប់នេះទេត្រូវបិទគម្របប្រគុណផងទៅមើលចុះកំទេចស៊ីម៉ង់ធ្លាក់ចូលហើយពេលនេះចុចទឹកមិនបានត្រូវរើសចេញមកសិន រើយ៉ាងម៉េច មានស្រាមដៃទេចានជន់នេះប្រើបានទេ ប្រើបាន អ្នកនាងថាងឬរល់ អរគុណលោកហងលោកមកល្អហើយ បុគ្គលិកនាយកដ្ឋានមកនៅ លោកហុងម្ចាស់បន្ទប់មែនទេខ្ញុំត្រកូលជើមកពីនាយកដ្ឋាន មិនដែរមេជាង បន្ទប់នេះគឺគ្រោងឆ្អឹងគ្មានបញ្ហាតែបន្ទប់ទាំងស៊ីម៉ុនធ្លាក់ចូលមកពីដានច្រើនណាស់ឃើញទេច្រើនមែនតើអាចធ្វើឲ្យបែកក្បាលបានណា មករយៈនេះខាងលើកំពុងតែតបតែងពេលតបតែងរួចលែងមានអីហើយ បើសិនជាលោកមិនជួសជុលពីដានទេរវល់នឹងកាន់តែធំនៅមានទៀតពីដាននឹងជ្រុងជញ្ជាំងមានទឹកបាននៃឋានទឹកបជ្រាបហើយបជ្រាបផ្ទះរបស់លោកនឹងមានផលប៉ះពាល់ ណែផុតកងត្រាហើយជួសជុលខ្លួនឯងទៅ តាកិច្ចសន្យាពេលខ្ញុំជួលមិនមែនអញ្ចឹងនោះទេតាមផ្លូវច្បាប់ខ្ញុំមិនសិទ្ធិឲ្យលោកជួសជុលទីនេះមិនអញ្ចឹងទេខ្ញុំនឹង 10 minute detention អើយ៉ាកុំនិយាយអង់គ្លេសជាមួយខ្ញុំអីស្ដាប់មិនយល់នោះទេគិតថាចេះច្បាប់តែម្នាក់ឯងឬមួយយ៉ាងម៉េចខ្ញុំផ្សេងអាគារនេះច្រើនឆ្នាំមកហើយ លោកហុងបើលោកមិនជួសជុលពីដានថ្ងៃក្រោយវាកាន់តែពិបាកទៀត អើយចាំឲ្យគ្រប់កិច្ចសន្យា3ខែចាំជួសជុលតែម្ដងទៅ ចង់ឲ្យជួលបន្ត3ខែទៀតអី ក៏ប៉ុន្តែលោកមើលអានេះទៅនេះកំទេចស៊ីម៉ង់ដល់ធំធ្លាក់ចូលមកហើយបាត់នឹងជួលរបស់លោកត្រូវមានទោសទៀតណា ហើយគេចង់អ្ម៉េច លោកសួរគេខ្លួនឯងទៅ បើខ្ញុំរកផ្ទះបានហើយខ្ញុំនឹងរើចេញភ្លាម មេជាងហើយមានវិធីផ្សេងដែរទៀត អញ្ចេះចុះអ្នកនាងថាអ្នកនាងជួលទីនេះបន្តពេលជួសជុលមិនអាចស្នាក់នៅបានទេលោកត្រូវទទួលខុសត្រូវថ្លៃជួសជុលឲ្យអ្នកនាងថាងគេងសទ្ធាគារយល់ព្រមទេ អូថ្លៃជួលមួយខែមិនស្មើគេងសទ្ធាគារមកយប់ផងបែបនេះរួមដៃគ្នាហើយទៅផ្ទះសិនហើយបាយបាយថ្ងៃស្អែកជួបគ្នាណែដល់ម៉ោងសម្រាប់ហើយមកវិញធ្វើអី ទៅត្រៀមត ចវាយទៅផ្ទះអស់ហើយអាសាបែបនេះចង់បានស្អីទៅ ចង់ធ្វើកម្រងជួសជុលអគារចាស់ឲ្យរីឆាតវ៉ាវយកចិត្តមើលស្រីទៀតហើយណោះ អ្នកណាសំណាងល្អដូចឯងមិត្តស្រីឯងមិនចាំបាច់យកចិត្តមិនចាំបាច់នៅកំដរគួរឲ្យចំណែនមែនទែន ពេលគេប្រមានខ្ញុំឯងមិនដឹងទេ ណែទៅសិនហើយខ្លាចយឺតបាយ ពីមុនទីនេះលក់តែសិភៅច្បាប់ក្រោយមកក៏លក់សិភៅភាសាអង់គ្លេសថែមសិភៅច្បាប់ដែលរកមិនបាននៅទីនេះមានលក់ អូវ៉ាវ ទើបរៀបចំឆ្នាំដំបូងបើបានផលល្អនឹងរៀបចំបន្តទៀតជួយលើកស្ទួយដល់អ្នកនិពន្ធយកទៅមើលចុះ ថាកែមានសៀវភៅពាក់ព័ន្ធនឹងការរៀបការដែរទេ សំទោសគ្មានសៀវភៅប្រភេទហ្នឹងទេ អូ ណែពេលយប់ឆាប់ចូលគេងដឹងទេបើក្តៅខ្លួនមិនចាំបាច់ទៅធ្វើការនោះទេឡនណាប៉ុណ្ណឹងសិនចុះណែខ្ញុំត្រូវធ្វើការបាយបងអីអូន ប្រាប់ថាយករបស់ពិននេះជាតុក្កតាមិនយកទេ អូគួរឲ្យស្រឡាញ់ណាបុះដូចអូនឬដូចបង មិនដូចទេវាមិនមែនជាឆ្កែមែនទេ បើឲ្យឆ្កែពិតអូនធ្វើឲ្យវាងាប់មិនខានបើអូននៅជាមួយវារាល់ថ្ងៃមិនមានពេលឲ្យបងទៅត្រូវដែរទេបងមិនចង់ទៅដើមអូនជាមួយនឹងឆ្កែមែនតែននោះទេមានបងហើយមិនគ្រប់គ្រាន់ទៀតហ៎ ព្រមក៏បាន ត្រូវហើយញ៉ាំអីល្អទេ អាហារជប៉ុនល្អដែរទេកូរ៉េឬព្រុយណេ អាហារបែបសាបមានទេ អាហារសាបហ៎អញ្ចឹងទៅផ្ទះញ៉ាំវិញទៅចាំបងធ្វើបបរឲ្យញ៉ាំ ក្បាលខូចមែន អូ
ស្អាតដល់ហើយចូលទៅមើលទៅល្អទេ នាំទៅខាតពេល2ឆ្នាំទៀតបានរៀបការ2ឆ្នាំទៀតក៏មានបទថ្មីទៀតត្រូវដែរទេតោះឆាប់ទៅហូបបាយនៅហាងជប៉ុនទៅឲ្យឆាប់ឡើងទៅតោះ បាយបាយ ហា ហើយមិនបាច់ដល់ថ្នាក់នេះទេគ្រាន់តែប្រឡងជាប់បានហើយមិនបាច់ធ្វើជាមេធាវីចង់ស៊ូស្លាប់យ៉ាងម៉េច កុំស្ដាប់ប៉ាកូនរអ៊ូអីម៉ាក់ជាអ្នកបទូរទស្សន៍មិនឲ្យគាត់មើល នៅដល់ថាអានកសែតក៏បានឲ្យគាត់មើលទៅទោះជាមិនឲ្យប៉ាមើលក៏មិនមែនថាខ្ញុំប្រឡងជាប់ដែរ ហេខំអានយ៉ាងនេះមិនខុសពីអ្នកប្រឡងយកសញ្ញាបត្រមេធាវីទេ វាខុសគ្នាឆ្ងាយណាស់អ្នកផ្សេងទៀតរៀនចាប់មេធាវីតែខ្ញុំនៅតែជាវិស្វករដដែល ឆើអញ្ចឹងខំអានធ្វើអី បើខ្ញុំចេះច្បាប់គឺឆាប់បានឡើងតំណែងខានទេ ពិតទេ បើដល់បានរបស់ឯកសារទៅតុលាការស្ដាប់គេនិយាយគ្នាបានច្រើនណាស់ហើយណាក៏មិនបាច់សួរថាមេធាវីពេលណាទៅឡើងតំណែងជាមេធាវីធំ មិនបាច់មកប្រូទេដែលចូលតុលាការព្រោះចង់ស្រូបម៉ាស៊ីនត្រជាក់មើលស្រីក្មេងៗស្អាតៗ មានស្រីស្អាតដែរអូនទៅតុលាការព្រោះទៅចង់បកកាយ កំរវល់អីប៉ាកូនណាចូលចិត្តទៅស្ដាប់ចៅក្រមលីគេកាត់ក្តីសរសើរថាគេដូចតារាសម្ដែងអញ្ចឹងដែរ អូយម៉ាក់ឯងបកកាយមួយថ្ងៃមើលទៅហ្វាន់ជឺអ៊ីមិនហ៊ានពេចភ្នែកទេហ្វាន់ជឺអ៊ីមុខដូចជាតារាទេម៉ាក់ មិនមែនទេអ្នកណាថាទៅគេសង្ហាជាងតារាទៅទៀតហើយសុភាពរៀបសារហើយសម្ដីវាចាមុតដូចកំបិតឯសម្លេងវិញអូយលះល្អកាន់តែស្ដាប់ក៏កាន់តែចូលចិត្តអើយបរោះណាស់អូ ម៉ាក់មិនច្រោចទឹកទេ ស្រោចហើយក ូនប៉ាអាទិត្យមុនស្រស់បោះល្អណាស់មិនបានហាលថ្ងៃទេមែនទេ បើចេះឆ្លើយខ្មោចលងប្រកបណាស់ វាចេះនិយាយពិតមែនបើវាចេះនិយាយប្រាប់វាផងថ្ងៃក្រោយក៏បកកាយតមាត់ដូចជាម៉ាក់ឯងអី ជួយប្រាប់វាផងកុំឲ្យក្បាលវារឹងដូចប៉ាឯង កុំស្រូបធម្មពលអវិជ្ជមានហើយធំធាត់ឡើងយ៉ាងរឹងមាំធ្វើឲ្យប៉ាស្រឡាញ់ណាពីអើយពីក្មេងនឹងឲ្យមើលតុក្កតាហានិភ័យច្រើនពេកធ្វើឲ្យវាឈួត มันខុសគ្នាទេ ខ្ញុំបានសិក្សារួចទៅហើយរុក្ខជាតិមានប្រតិកម្មជាមួយនឹងសម្លេងមែនទេចង់ដឹងមែនទេ និយាយឲ្យស្ដាប់តិចទៅ មិននិយាយ និយាយទៅអេប្រាប់ម៉ាក់បន្តិចមក លើកមុនយើងទៅស្ដាប់រឿងក្តីលួចខោទំនាប់មនុស្សស្រីនោះហើយពេទ្យសរសៃប្រសាទឈ្មោះអីដែរ ត្រូវគ្នាវិញហើយហើយសួរធ្វើអី នាំកូនទៅមើលផងទៅខួរក្បាលវាមានបញ្ហាទេដឹងហ៎ បានលឺលោកតានិយាយទេប៉ាឯងក្លោកខួរហើយកុំខ្វល់នឹងគេអីចាំស្អែកយើងស្រោចទឹកឲ្យដាក់ជីឲ្យទៀតល្អទេអឺ អរុនសួស្ដី អរុនសួស្ដីមានអ្វីមែនទេ ខ្ញុំមករកមេធាវីហ្វាន់ជឺអ៊ី អ្នកនាងណាត់ម៉ោងប្រហែលយើងបើកម៉ោង 9 កន្លះ ខ្ញុំមិនបានណាត់ទេតែលោកមុនផ្ញើសម្បត្តិមកគាត់មិនតបបានខ្ញុំមកសួរ ថ្ងៃនេះត្រូវឡើងសវនកម្មគួរតែណាត់មុនមក ឲ្យខ្ញុំចាំក៏បានដែរ អញ្ចឹងសុំទោសផងណាអាឡូការិយាល័យមេធាវីហ្វាន់ជឺអ៊ីសុំទោសចាំមកផ្លែនខ្ញុំកត់ទុកសិន មេធាវីហ្វាន់មិននៅទីបើមានអ្វីចាំគាត់មកវិញខ្ញុំនឹងជម្រាបជូនអរគុណ មេធាវីលីនបញ្ញាប់ជួយយកទៅឲ្យផង បានអូខេគ្មានបញ្ហាទេ សូមអញ្ជើញ ចេញខាងណា អីលីនេជួយផ្ញើផងណា ចាបាទ គេមកចាំយូរហើយ អូចាំលោកនឹងហើយគេមកចាំយូរហើយ ឲ្យគេចូលមក អូខេ អញ្ជើញចូល
មេធាវីហ្វាន់ អរគុណ កុំគួរសាំអី សួស្តីមេធាវីហ្វាន់ខ្ញុំឈ្មោះជាសេថាងជីងជឺលើកមុននៅកន្លែងចតឡានតុលាការសូមឲ្យលោកទទួលខ្ញុំធ្វើជាកូនសិស្ស អង្គុយចុះទៅលើកមុនខ្ញុំផ្ញើសម្បត្តិចុះបញ្ជីមកឲ្យលោកបានទទួលឬក៏អត់ យកប្រវត្តិទូកមកដែរទេ ចាយកមក ភីខ្លួនទៅអូស្ត្រាលីពីណាដែរ ថ្នាក់ទី8អាយុ14ឆ្នាំ ចេះអានភាសាចិនទេ ចាមកប្រឡង CLL នៅហុងកុង ធ្លាប់នៅ JRN Co ធ្វើគ្រូច្បាប់ហាត់រៀន1ឆ្នាំ មែនហើយ ហេតុអីមិនបន្ត ខ្ញុំចង់ធ្វើមេធាវីខ្ញុំចិត្តដោះស្រាយក្តី ចូលចិត្តដល់ស្រ័យក្តីបានចង់ធ្វើមេធាវី កាលរៀនច្បាប់ខ្ញុំចូលចិត្តការពិភាក្សាក្នុងសវនកម្ម បានចឹងប្រាប់មកហេតុអីក៏ចាប់អារម្មណ៍ដល់ស្រ័យក្តី ខ្ញុំមានអារម្មណ៍ថាពេលនៅក្នុងសវនកម្មនិយាយនៅមុខមនុស្សជាច្រើនជាការប្រឈមរួចហើយយើងទាមទារភាពយុត្តិធម៌មកវិញបានអារម្មណ៍បែបនេះពិតជាអស្ចារ្យណាស់ នឹងជាពីឈ្នះទេចុះបើចាញ់ទាមទារភាពយុត្តិធម៌មកវិញមិនបានត្រូវកូនក្តីប្តឹងទាមទារពិបាកណាស់ ស្នើអូតូទៅ ហើយបើត្រូវឡងវិញ ខ្ញុំចាំបានកាលនៅរៀនច្បាប់ដុកទ័រធ្លាប់ប្រាប់ថាស៊ូក្តីដើម្បីរក្សាគុណធម៌គឺមិនគ្រប់គ្រាន់ទេត្រូវប្រតិបត្តិឲ្យឃើញថាត្រឹមត្រូវតែគាត់មិនបានបង្រៀនថាបើរក្សាគុណធម៌មិនបានត្រូវធ្វើយ៉ាងម៉េច ហេតុផលគឺស្រួលណាស់គ្មានអ្នកណាចង់ចាញ់ក្តីចង់ឈ្នះគ្រប់គ្នា គំរូខែមុនឡើងសវនកម្មលោកមិនបាននិយាយមួយម៉ាត់ក៏អាចឈ្នះបាន ព្រោះតែសំណាងល្អ សំណាងល្អអីខ្ញុំមិនគិតដូច្នេះទេ ថ្ងៃក្រោយប្រកាសជាបានដឹងតស៊ូក្តីគឺមិនខុសពីលេងបៀយើងមិនដឹងថាម្ខាងទៀតគឺមានស្លឹកបៀបែបណាដូចគ្នានឹងមិនព្រមឲ្យម្ខាងទៀតបានដឹងពីស្លឹកបៀនឹងជាដាច់ខាតយ៉ាងម៉េចនៅចង់ធ្វើជាមិត្តទ្វីទៀតទេបដូរចិត្តពេលនេះគឺនៅទាន់ពេលណា ចង់ធ្វើខ្ញុំមិនបដូរចិត្តទេ ថ្ងៃច័ន្ទក្រោយមកធ្វើការបានទេ ប៉ិតទេប្រកាសជាបាន 人戰埋頭全力向前，迎照着挑戰。有你做我的一張靠椅，人尋求同伴感染，原來憑藉溫暖，再困倦也能支撐每天。法庭裏和你作爭。